ដៃមួយមួយនេះមើលដៃខ្ញុំហ៎ចាំបងប្អូនឆ្ងល់ហេតុអីបាននៅ Hero Pub ឥឡូវល្បីផ្ទុះខ្លាំងនេះពវៀនអាំងអំបិលម្ទេសអន្ទង់អាំងអំបិលម្ទេសកញ្ចក់ជើងអាំងអំបិលម្ទេសអង្កែបប្រឡាក់អំបិលម្ទេសអាំងពវៀនអឺកលៀនអាំងអំបិលម្ទេសឥឡូវនោះមានសាច់ក្រកមានអីគឺយើង update មុខម្ហូបថ្មីថ្មីមកជាប់រហូតហើយឥឡូវចុងភៅយើងម្នាក់អាំងអត់ចង់តន់ទេបងប្អូនអញ្ចឹងទាំងវិចខ្ចប់បាទត្រីក្រហមអាំងអំបិលម្ទេសហ្នឹងសិតតែកំពុងលក់ដាច់ហើយដូចត្រីក្រហមហ្នឹងគឺរស់រស់ស្រស់ស្រស់ថ្មីថ្មីនៅទូហ្នឹងចាប់ភ្លាមធ្វើភ្លាមចឹងហ្មងនេះឥឡូវនេះចាប់ផ្ដើមដាក់អាំងទៀតបងប្អូននេះយកទៅអាំងយកទៅអាំងភ្ញៀវញ៉ាប់បាទឥឡូវប្រភេទកែប្រភេទនេះឲ្យតែប្រភេទអាំងបងប្អូនចង់ទាំងវិចខ្ចប់ចង់ទាំងហូបនៅហ្នឹងតអីមានអស់ខ្ចប់ក៏បានក៏បានឥឡូវមកមើលថ្ងៃនេះថ្ងៃទី3ទី3ហ្នឹងនេះទី3ហ្នឹងឯងបាទមើលសិនខ្ញុំមើលសិនអូថ្ងៃនេះថ្ងៃទី4ទី4ខែ8ឥឡូវមកមើលបងប្អូនតាំងពីម៉ោង4រសៀលមកគឺពេញរហូតនេះបាទគឺអូបាទបាទឲ្យភ្ញៀវចូលសិនបាទអញ្ចឹងមកបងប្អូននេះមកជុំបាទអញ្ចឹងគឺយើងតាំងពីម៉ោង4រសៀលមកគឺណែនអត់មានកន្លែងចតទេបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់កំសាន្តសប្បាយបាទជាមួយនឹង Hero Pub មកបងប្អូននេះសិនថ្មីបាទស្រាបៀរកម្ពុជាបាទថ្ងៃច័ន្ទអង្គារពុធបាទទិញមួយកេះថែមមួយកេះបាទស្រាបៀរកម្ពុជាកំប៉ុងអាពណ៌សហ្នឹងទិញមួយកេះថែមមួយកេះច័ន្ទអង្គារពុធហើយថ្ងៃពហុសុកថ្ងៃពហុសុកស្រាបៀរកម្ពុជាដបអាដបពណ៌សបាទទិញមួយកេះថែមមួយកេះដូចគ្នាបាទយើងលក់បុកសាហាវបងហើយចាប់ពីម៉ោង3រសៀលតទៅ promotion ហ្នឹងចាប់ពីម៉ោង3រសៀលរហូតដល់ម៉ោង1យប់អញ្ចឹងបងប្អូនត្រូវការជាក់ជាក់ពីថ្ងៃអីស្រាបៀរកម្ពុជាច័ន្ទអង្គារបាទច័ន្ទអង្គារពុធមួយកេះថែមមួយកេះអាពណ៌សកំប៉ុងហើយពុធពហុសុកបាទអាដបមួយកេះថែមមួយកេះហើយសៅរ៍អាទិត្យមួយកេះថែមកន្លះថែមម្ហូបមួយមុខទៀតបាទបុកធ្វើទីផ្សារបាទហ្នឹងសម្រាប់តែកម្ពុជាក្រៅហ្នឹងក៏មិនដែរដៃមួយមួយនេះមើលដៃខ្ញុំហ៎ចាំបងប្អូនឆ្ងល់ហេតុអីបាននៅ Hero Pub ឥឡូវល្បីផ្ទុះខ្លាំងនេះពវៀនអាំងអំបិលម្ទេសអន្ទង់អាំងអំបិលម្ទេសកញ្ចក់ជើងអាំងអំបិលម្ទេសអង្កែបប្រឡាក់អំបិលម្ទេសអាំងពវៀនអឺកលៀនអាំងអំបិលម្ទេសឥឡូវនោះមានសាច់ក្រកមានអីគឺយើង update មុខម្ហូបថ្មីថ្មីមកជាប់រហូតហើយឥឡូវចុងភៅយើងម្នាក់អាំងអត់ចង់តន់ទេបងប្អូនអញ្ចឹងទាំងវិចខ្ចប់បាទត្រីក្រហមអាំងអំបិលម្ទេសហ្នឹងសិតតែកំពុងលក់ដាច់ហើយដូចត្រីក្រហមហ្នឹងគឺរស់រស់ស្រស់ស្រស់ថ្មីថ្មីនៅទូហ្នឹងចាប់ភ្លាមធ្វើភ្លាមចឹងហ្មងនេះឥឡូវនេះចាប់ផ្ដើមដាក់អាំងទៀតបងប្អូននេះយកទៅអាំងយកទៅអាំងភ្ញៀវញ៉ាប់បាទឥឡូវប្រភេទកែប្រភេទនេះឲ្យតែប្រភេទអាំងបងប្អូនចង់ទាំងវិចខ្ចប់ចង់ទាំងហូបនៅហ្នឹងតអីមានអស់ខ្ចប់ក៏បានក៏បានឥឡូវមកមើលថ្ងៃនេះថ្ងៃទី3ទី3ហ្នឹងនេះទី3ហ្នឹងឯងបាទមើលសិនខ្ញុំមើលសិនអូថ្ងៃនេះថ្ងៃទី4ទី4ខែ8ឥឡូវមកមើលបងប្អូនតាំងពីម៉ោង4រសៀលមកគឺពេញរហូតនេះបាទគឺអូបាទបាទឲ្យភ្ញៀវចូលសិនបាទអញ្ចឹងមកបងប្អូននេះមកជុំបាទអញ្ចឹងគឺយើងតាំងពីម៉ោង4រសៀលមកគឺណែនអត់មានកន្លែងចតទេបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់កំសាន្តសប្បាយបាទជាមួយនឹង Hero Pub មកបងប្អូននេះសិនថ្មីបាទស្រាបៀរកម្ពុជាបាទថ្ងៃច័ន្ទអង្គារពុធបាទទិញមួយកេះថែមមួយកេះបាទស្រាបៀរកម្ពុជាកំប៉ុងអាពណ៌សហ្នឹងទិញមួយកេះថែមមួយកេះច័ន្ទអង្គារពុធហើយថ្ងៃពហុសុកថ្ងៃពហុសុកស្រាបៀរកម្ពុជាដបអាដបពណ៌សបាទទិញមួយកេះថែមមួយកេះដូចគ្នាបាទយើងលក់បុកសាហាវបងហើយចាប់ពីម៉ោង3រសៀលតទៅ promotion ហ្នឹងចាប់ពីម៉ោង3រសៀលរហូតដល់ម៉ោង1យប់អញ្ចឹងបងប្អូនត្រូវការជាក់ជាក់ពីថ្ងៃអីស្រាបៀរកម្ពុជាច័ន្ទអង្គារបាទច័ន្ទអង្គារពុធមួយកេះថែមមួយកេះអាពណ៌សកំប៉ុងហើយពុធពហុសុកបាទអាដបមួយកេះថែមមួយកេះហើយសៅរ៍អាទិត្យមួយកេះថែមកន្លះថែមម្ហូបមួយមុខទៀតបាទបុកធ្វើទីផ្សារបាទហ្នឹងសម្រាប់តែកម្ពុជាក្រៅហ្នឹងក៏មិនដែរបាទឥឡូវនេះបងប្អូនអាចមកមើលដល់មុខតិចមកបាទនេះគឺត្រីតិចទៀតយើងមានទាំងបកងទាំងក្តាមតុងកែបខ្សៅខ្យងគឺរស់រស់ស្រស់ស្រស់ចាប់ភ្លាមភ្លាមធ្វើភ្លាមភ្លាមអញ្ចឹងបងបាទអញ្ចឹងកុំភ្លេចចង់សบายសบายស្ដាប់ភ្លេងព្រោះព្រោះបរិយាកាសល្អមកហូបធូរថ្លៃរសជាតិឆ្ងាញ់ទីកន្លែងស្អាតតន្ត្រីព្រោះមក Hero Pub OK bye បាត់